이 허벅만 큰 사이. ប៉ាមើលតាខោឯងហ្នឹងផោមកឯងខ្ញុំមើលតែនឹងផោមកកើតបាច់ទៅបើជាប់មកអាបាច់ជង្គក់ផោតាចេះវិញមើលទៅនោះផោមើលយីយីបាច់បាច់មើលតាខោបាច់បាច់យល់មែនបាច់ចាំផោទៅបាច់អីលួយផោអីខ្ញុំបាច់គាត់ក្នុងផោអីខ្ញុំថាខ្ញុំបោះហោមិនចាបាច់ចិត្តហេញអើយយកតមងមិនចេះបាច់បាច់បោះទឹកទេខ្ញុំបាច់ថៃបាច់បោះទឹកដែរទុកមើលទុកជាប់តែបាក់ទៅនោះទៅហីមកអាចលេងហ្នឹងបាច់បោះទឹកបាយប្រហោមែនលួយបាយប្រហោខ្ញុំទឹកខ្ញុំទឹកបាយក្នុងបាយប្រហោអត់ទេលួយបាយប្រហោកុំឲ្យថាខ្ញុំចេះតែប្រហោចេះអើបាយប្រហោតាក់អើមិនប្រហោមិនមិនប្រហោប្រហោណាប្រហោយកអូបាយទៅពីរនេះហើយទៅនឹងដល់មកណាគេប្រហោចេះតែមានហ្នឹងណាខាងបាយមើលបាយប្រហោចឹងអើបាក់ក្នុងមិនខ្លួនតែកំបោចតាក់ទៀតអើចាំកុំលុយបាយនេះយកមកតាមមកនេះតែទៀតបាយប្រហោមែនអត់ទេហេបាយខ្លួនឯងមើលខ្លួនឯងទៅមិនដឹងទេកុំឲ្យថាខ្ញុំប្រហោទៀតបាយខ្លួនឯងមើលឲ្យទេខ្ញុំមិនថាប្រហោខ្ញុំកំពុងបាយមែនដងបាយតែ2នាក់សងលូយើងប្រហោមិនប្រហោមិនថាប្រហោទៅពួកខ្ញុំកំពុងបាយអុយឃើញហូបមានតែប្រហោឯងនឹងប្រហោអត់បាយទុកប៉ុណ្េះទុកទៅជាប់ក្បត់បាក់មើលជាប់មកហើយអឺគប់ងាកបោបោបាញ់ខាងណាមានថៃទូថាដឹងទេបាញ់ទៅខ្លួនឯងក៏ដឹងមែនហើយគាត់នេះចាក់ថៃអ
មួយបហូលទៅទៀតចាប់ត្រីតន់ហើយផងបហូលទៅទៀតខ្ញុំនៅណែនោះខ្ញុំបហូលដល់ហ្នឹងតលួតហ្នឹងមែនប្រយតែបាច់មិនទៅអបជប់ជប់ជប់ទៅហើយរីកទីក្នុងអាចត្រីចាប់អីនេះលូតតែណាទៀតអត់មកមើលត្រីបាត់ទុកទៅរូបទុកអីហេអឺស្នាមអង្គុយតិចបានចុះដាក់អូមកទៀតមើលយូត្រីមកកណោទៅហូលហូតមកបានឯងមើលចុះមួយទៀតតតអត់នេះឈប់បាយโอ้เตียนโอ้เตียนโอ้เตียนเว้ยปาดไปซะจะโดนปาดโหดแต่ถ้าพะโหดพะโหดบ่ได้ไม่ใช่